សម្តេចតេជោសែនបានមានប្រសាសន៍អំពីវនីយប្រជាពលរដ្ឋបន្តគ្រប់គ្រងនយោបាយដឹកនាំរាជរដ្ឋាភិបាលដែលបានធ្វើឲ្យប្រទេសជាតិមានសក្តិសុខសែនខ្សានមានការអភិវឌ្ឍជាពិសេសសក្តិសមនេះកម្មនៃវិស័យសាសនាប្រសាសន៍របស់សម្តេចគឺបានធ្វើឡើងនៅព្រឹកថ្ងៃទី 8 ខែកុម្ភៈនេះក្នុងពេលអញ្ជើញចូលរួមក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមាពុទ្ធិពិសេសនិងសម្ពោធសមិទ្ធផលនានានៅវត្តប្រែកប្រាសង្កាត់ប្រែកប្រាខណ្
ទីមួយត្រូវពិនិត្យអំពីក្របខណ្ឌគោលនយោបាយរបស់បកកណ្ដាលណាចិនតើគេបើកទូលាយឬអត់ហើយជឿឬមិនហើយទី២ជំនឿរបស់ប្រជាពលរដ្ឋនៅជឿទៀតឬអត់ជឿលើសាសនាប្រមាណហើយជឿលើរាវត្តណាប្រមាណ ទី៣ជាមេតវ៉ោះនៃការរីកចម្រើននៃជីវភាពរបស់ប្រជាពលរដ្ឋដែលមុននេះបានដៃទៅទេក៏ប៉ុន្តែឥឡូវនេះយើងមានមជ្ឈបាយដើម្បីធ្វើបុណ្យធ្វើទានហ្នឹងទី៤ជាមេតវ៉ោះនៃការរីកចម្រើនក្នុងវិស័យខាងប្រៃអាណាចក្រឬការគ្រប់គ្រងរដ្ឋជាមួយនឹងការ វិស័យសាសនារបស់កម្ពុជារួមទាំងវត្តអារាមបានរលាយបាត់បង់អស់ទាំងស្រុងរវាងពីឆ្នាំ 1979 ដល់ដើមឆ្នាំ 1979 នៅក្នុងរបបដឹកនាំខ្មែរក្រហម ប្រសងត្រូវក្រុមខ្មែរក្រហមចាប់សឹកនិងបង្ខំមកធ្វើពលកម្មយ៉ាងធ្ងន់ធ្ងរជាមួយនឹងប្រជាពលរដ្ឋដទៃទូទាំងប្រទេស ក្រោយថ្ងៃរំដោះ 7 មករាឆ្នាំ1979វិស័យសាសនាបានរស់ឡើងវិញក្នុងនោះរួមមានសាសនាព្រះពុទ្ធសាសនាអ៊ីស្លាមសាសនាគ្រិស្តគ្រប់និកាយនិងការរស់ឡើងវិញនៅសេរីភាពជំនឿលើសាសនាដទៃទៀតផងនោះដែរបច្ចុប្បន្ននៅទូទាំងប្រទេសគឺមានវត្តចំនួន4872វត្តនិងមានប្រសង់ជិត7000អង្គ